ត់រូបស elfie ទទួលបានការ like ជាច្រើនដោយប្រើកម្មវិធីកែរូបដ៏ពិបាកប្រើ Midama ក្រែមលាបមុខបំបាត់ស្លាកស្នាមជាមួយរូបមន្តបង្កើតថ្មីធ្វើឲ្យខ្ញុំទទួលបានស្បែកមុខគ្មានស្នាមមុនលាហើយស្លាកស្នាមជាមួយ Midama Midama អ្នកឯកទេសបំបាត់ស្លាកស្នាមដែលបច្ចេកបណ្ឌិតបានណែនាំ Ethimol យល់ចិត្តលោកអ្នកជាងគេ